2អ្នកប្តីប្រពន្ធដែលបានផ្ដល់ម៉ូតូនិងឲ្យជនដៃដល់ដែលបាញ់ប៉ូលីសជិះគេចខ្លួនត្រូវបានបញ្ជូនទៅកាន់តុលាការហើយបងប្អូនជាទីគោរពរាប់អាន2អ្នកប្តីប្រពន្ធនេះហើយដែលបានផ្ដល់ម៉ូតូក៏ដូចជាសម្ភារៈមួយចំនួនបាទសម្រាប់ជនល្មើសធ្វើដំណើរក៏ដូចជាសម្រាប់ធ្វើបច្ចារាចរនៅលើផ្លូវនោះដើម្បីរត់គេចខ្លួនពីមន្ត្រីសមត្ថកិច្ចត្រូវបានចាប់ខ្លួននិងបញ្ជូនទៅកាន់តុលាការដែលបានផ្ដល់សម្ភារៈមួយចំនួនឲ្យឈ្មោះអ៊ីណារ៉េនដែលជាឃាតករដៃឆៅបាទបាញ់មន្ត្រីនគរបាលនៅពេលថ្មីថ្មីនោះបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Likeស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី18ខែមករាឆ្នាំ2021នេះបានបញ្ជូនខ្លួនជនសង្ស័យ2នាក់ប្តីប្រពន្ធដែលជាបព្វពួករបស់ជនដៃដល់ឈ្មោះអ៊ីណារ៉េននៅស្រុកមេមត់ខេត្តត្បូងឃ្មុំទៅកាន់តុលាការសាលាដំបងរាជធានីភ្នំពេញដើម្បីបន្តនីតិវិធីតាមផ្លូវច្បាប់លោកវរសនីអេងសោភាបាទប្រធានការិយាល័យព្រហ្មទណ្ឌកម្រិតធ្ងន់លោកបានបញ្ជាក់ប្រាប់បណ្ដាញសារព័ត៌មាន Face News ឲ្យដឹងថាសមត្ថកិច្ចបានឃាត់ខ្លួនជនសង្ស័យចំនួន2នាក់បាទប្តីប្រពន្ធដែលជាបព្វពួករបស់ជនដៃដល់ឈ្មោះអ៊ីណារ៉េននៅស្រុកមេមត់ខេត្តត្បូងឃ្មុំក្រោយពីចាប់ខ្លួនកម្លាំងសមត្ថកិច្ចបានដកហូតបានកំភ្លើងខ្លីមួយដើមនិងក្របមួយចំនួនផងដែរបព្វពួកជាប្តីប្រពន្ធខាងលើគឺជាអ្នកផ្ដាល់មធ្យោបាយម៉ូតូបានមួយគ្រឿងដល់ជនដៃដល់បាទជីកគេចខ្លួនបន្តការចាប់ខ្លួនជននេះបានដល់ជនសង្ស័យទាំង2នាក់ប្តីប្រពន្ធជាប់ពាក់ព័ន្ធជាមួយនឹងគ្រឿងញៀនផងដែរដែលធ្លាប់ធ្វើសកម្មភាពជួញដូរនិងប្រើប្រាស់បាទជាមួយនឹងជនដៃដល់នេះបើយោងទៅតាមសមត្ថកិច្ចក្រោយពីចាប់ខ្លួនភ្លាមៗជនសង្ស័យទាំង2នាក់ត្រូវបានបញ្ជូនទៅកាន់នាយកដ្ឋានព្រហ្មទណ្ឌក្រសួងមហាផ្ទៃសម្រាប់បាទសាស្ត្រាចារ្យជនដៃដល់គឺត្រូវសមត្ថកិច្ចប្រាប់ភ្នាក់ងារសារព័ត៌មានថាបានដឹកមកតម្កល់ទុកនៅក្នុងវត្តរងចាំប្រពន្ធកូននិងក្រុមគ្រួសារទទួលយកទៅធ្វើបុណ្យទៅតាមប្រពៃណីសូមបញ្ជាក់ផងដែរថាជនដៃដល់ដែលបាញ់នាយរងព្រមទាន់កម្រិតស្រាលបាទបាត់បង់ជីវិតក្រោយផ្ទុះអាវុធមួយប្រៅជាមួយនឹងសមត្ថកិច្ចខេត្តក្រចេះដោយសារតែជននេះបានបាញ់តដៃមិនព្រមប្រគល់ខ្លួននៅក្នុងករណីនេះបានកើតឡើងនៅល្ងាចថ្ងៃទី15ខែមករាឆ្នាំ2021នៅចំណុចអូកណ្ដៀងបាទស្រុកសម្បូរខេត្តក្រចេះបន្ទាប់ពីកម្លាំងនគរបាលព្រមទាំងក្រសួងមហាផ្ទៃសហការជាមួយនឹងកម្លាំងនគរបាលស្រុកសម្បូរខេត្តក្រចេះនិងនគរបាលខេត្តស្ទឹងត្រែងឡំពាន់ជនដៃដល់ជនដៃដល់ដែលត្រូវបានបាញ់បាទក្រោយតដៃជាមួយនឹងសមត្ថកិច្ចមានឈ្មោះអ៊ីណារ៉េនបានស្លាប់បាត់បង់ជីវិតចំណែកលោកវរសនីរ៉េស៊ីណេតនាយរងការិយាល័យព្រហ្មទណ្ឌកម្រិតស្រាលរាជធានីភ្នំពេញកាលពីយប់ថ្ងៃទី29ខែធ្នូឆ្នាំ2020បន្ទាប់ពីមានទំនាស់បាទរឿងរ៉ាវគ្រោះថ្នាក់ចរាចរណ៍នៅមហាវិថីសហព័ន្ធរុស្ស៊ីត្រង់មកប្រលានយន្តហោះអន្តរជាតិភ្នំពេញដែលស្ថិតនៅក្នុងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញមុនពេលគ្រោះថ្នាក់ចរាចរណ៍នេះកើតឡើងជនដៃដល់ជាខ្មាន់កំភ្លើងនិងប៉ាពួកម្នាក់ទៀតបានជិះរថយន្តមួយគ្រឿងម៉ាកលុយស៊ី OX300 ពណ៌ខ្មៅបាទតាមបណ្ដោយមហាវិថីសហព័ន្ធរុស្ស៊ីលួសជិះមកដល់ចំណុចកើតហេតុបានបុកពីក្រោយរថយន្ត Ford Raptor របស់ជនរងគ្រោះបណ្ដាលឲ្យបែកស្ទប់ខាងក្រោយបន្ទាប់ពីបុកហើយភាគីទាំងពីរក៏បានបើករថយន្តរត់ចូលខាងបាទចូលខាងដើម្បីសម្របសម្រួលហើយបន្ទាប់ពីសម្របសម្រួលអស់មួយរយៈពេលកន្លះម៉ោងក៏មិនត្រូវរើគ្នាស្រាប់តែមួយសន្ទុះក្រោយមកទៀតជនដៃដល់បានដើរទៅឡានទាញកំភ្លើងយកមកបាញ់ជនរងគ្រោះបណ្ដាលឲ្យបាត់បង់ជីវិតហើយក៏នាំគ្នាបើករថយន្តរត់គេចខ្លួនតែម្ដងក្រោយប្រតិបត្តិការដោយនគរបាលព្រហ្មទណ្ឌនិងនគរបាលមូលដ្ឋានរហូតមកដល់រសៀលថ្ងៃទី3ខែមករាឆ្នាំ2021កម្លាំងនាយកដ្ឋាននគរបាលព្រហ្មទណ្ឌក៏បានចាប់ខ្លួនជនសង្ស័យម្នាក់ដែលជាបព្វពួកខ្មាន់កំភ្លើងហើយអ្នកបើកបររថយន្តបង្កហេតុនឹងបព្វពួករបស់ខ្មាន់កំភ្លើងម្នាក់នេះបានមានឈ្មោះកែច័ន្ទមានដែលត្រូវបានលោកឆៃហងព្រះរាជអញ្ញារងនាយឯកការអមសាលាដំបងរាជធានីភ្នំពេញ
ចោទ ប្រកាន់ ចំនួន 2 បទ ល្មើស រួម មាន បាត់ សម គំនិត អំពើ ឃាតកម្ម និង ជួញ ដូរ គ្រឿង ញៀន និង ត្រូវ បាន តុលាការ ឃុំ ខ្លួន ជា បណ្ដោះ អាសន្ន ផង ដែរ បាទ ដូច្នោះ ព័ត៌មាន នេះ មាន ប៉ុណ្ណឹង ដើម្បី ទទួល បាន នៅ ព័ត៌មាន ថ្មី ៗ ក្រុម ថែ ទៀត